បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទត្រីពកណាញ់យើងនឹងបកស្រាយនៅចង្អុលបងបងដែលគាត់បាទខមមិនមកកាន់ Channel BK Media អំពីបាទការសាកថ្មរបស់ iPhone ក៏ដូចជា iPad របស់គាត់បាទដែលគាត់សាកចាប់ពីចន្លោះ 80% ទៅហើយអ្វីបានជាថ្មរបស់គាត់នោះគឺសាកយឺតបាទអញ្ចឹងនេះគឺជាទូរស័ព្ទ iPhone ដែលខ្ញុំកំពុងតែសាកហើយសាកនេះគឺថ្មបាទនេះគឺចន្លោះពី 80% គឺសាកយូរមែនតើបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបកស្រាយនៅខមមិនបងបងបាទដោយសារ iPhone គាត់បាទបង្កើតជាមួយនឹង iOS ថ្មីចាប់ពី version 3ទៅគឺមានកន្លែងមួយគឺបើកជាមួយនឹង optimize charging គេនោះគឺចាប់ពី 80% ទៅវាធ្វើឲ្យថ្មនោះសាកយឺតបាទបើន័យថាវាជួយរក្សាជាមួយនឹងអាយុកាលថ្មនោះកុំឲ្យឆាប់មានបញ្ហាកុំឲ្យឆាប់ប៉ោងឬឆាប់ខូចផ្សេងៗបាទអញ្ចឹងបើសិនជាយើងបិទជាមួយនឹងមុខងាររបស់គេធ្វើឲ្យយើងសាកលឿនមែនប៉ុន្តែធ្វើឲ្យថ្មរបស់យើងឆាប់មានបញ្ហាបាទអញ្ចឹងខ្ញុំសូមចូលទៅកន្លែងមនុយដែលបងប្អូនចង់មើលនោះបាទអញ្ចឹងបងប្អូនចូលមកកាន់ iPhone ក៏ដូចជា iPad បងប្អូនមកបងប្អូនចូលទៅរកពាក្យថា setting នេះមកបាទបន្តមកទៀតបងប្អូនអូទៅរកពាក្យថា battery បាទកន្លែង battery នេះបាទបន្តមកទៀតបងប្អូនអូមករកន្លែងពាក្យថាបាទ battery health បងប្អូននឹងឃើញនៅខាងក្រោមនេះបាទគេបើក default របស់គេបើន័យថាពីដើមមកគឺគេបើកពណ៌បៃតងចេះដើម្បីរក្សាជាមួយនឹងអាយុកាលរបស់យើងគេដាក់ថាបាទ reduce battery aging បាទដើម្បីកាត់បន្ថយអាយុកាលហ្នឹងគឺបាទនេះចាប់ពីឆាជិញ 80% ទៅគឺវានឹង slow បាទវានឹង slow បើសិនជាយើងសាកដូចខ្ញុំចេះគឺសាកនេះបាទកំពុងតែ 80% សាកទៅគឺមានលក្ខណៈ slow មែនតើបើន័យថាវាចូលយឺតបាទចាប់ពីក្រោម80ហ្នឹងបងប្អូនសាកមកគឺលឿនបាទរហូតដល់80ហ្នឹងគឺសាកយឺតបាទអញ្ចឹងអានេះគឺជាមុខងារមួយដែល iPhone គាត់បង្កើតមក automatic ដើម្បីជួយបាទកាត់បន្ថយជាមួយនឹងថ្មយើងកុំឲ្យឆាប់ខូចឆាប់មានបញ្ហានោះបាទសម្រាប់ឆ្នាំសាកមួយចំនួនបាទចឹងសូមបងប្អូនព្យាយាមប្រើឆ្នាំងសាក់ស៊ីនទៅដើម្បីកុំឲ្យថ្មចាប់មានបញ្ហាហើយនេះក៏ជាចម្ងល់ដែលបងប្អូនឆ្ងល់បាទនៅពេលដែលថ្មចាប់ពី80ហ្នឹងគឺសាក់យឺតមែនតើបាទមិនថាខ្ញុំបងប្អូនឬនរណាទេបាទឲ្យទៅប្រើ iPhone ដែលចាប់ពី version ខ្ពស់ទៅគឺវាមានកន្លែងមនុយនឹង auto បាទចឹងបើសិនជាបងប្អូនបិទជាមួយនឹងមុខងារនេះឲ្យចេញខ្មៅមកវិញបាទបងប្អូនយក take off មកធ្វើឲ្យថ្មបងប្អូននឹងសាក់លឿនមែនប៉ុន្តែធ្វើឲ្យថ្មនឹងឆាប់មានបញ្ហាបាទអញ្ចឹងដោយសារ iPhone គេមានមុខងារ auto បន្តិចគឺគេនឹងបើក option ឡើងហ្នឹងគឺពណ៌បៃតងដើម្បីថ្មដល់ 80% គឺវាធ្វើការសាក់យឺតបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងបាទមានចំណុចណាលួខ្វះខាតបាទសូមខន្តីអភ័យទោសចំណាល BK Media ផងហើយសូមជួយបាទ subscribe នៅ channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ subscribe នោះបាទហើយសូមជួយ share វីដេអូនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតបាទជាចុងក្រោយសូមជម្រាបលាបងប្អូន។